សួស្តីបងប្អូនគ្នាឥឡូវថ្ងៃនេះខ្ញុំមក review វីដេអូរបស់វែងតូចមួយថាតើគាត់ធ្វើដំណើរពីណាទៅណាហើយគាត់ទៅដើម្បីធ្វើអីគេអញ្ចឹងយើងមកទស្សនាវីដេអូរបស់គ្នាតាមពិតទៅគោលដៅរបស់ពួកយើងគឺថាទៅស្រុកជាមួយគ្នាទៅដំណើរគ្នាអញ្ចឹងតែដោយសារតែគាត់ជិះទៅមុនអញ្ចឹងក៏ខ្ញុំងាកមកខកប៉ុន្តែគាត់ទៅនឹងគឺទៅពីភ្នំពេញទៅបាភ្នំហើយដោយសារតែតាមពិត plan របស់យើងមិនមួយផ្សេងទៀតគឺចង់ទៅព្រៃភ្នំព្រឹងថ្ងៃតែចែកដល់អីក៏មានកិច្ចការត្រូវធ្វើបន្តទៅខ្ញុំកម្លាំងតែឥឡូវយើងក៏លេចមកមើលវីដេអូរបស់គាត់តើគាត់ទៅស្រុកដើម្បីបន្តកិច្ចការងាររបស់គាត់អីខ្លះចឹងយ៉ាងដឹងហើយនៅក្នុងវីដេអូនេះគាត់កំពុងតែធ្វើដំណើរទៅស្រែហើយជាមួយនឹងម៉ាស៊ីនគោយន្តសម្រាប់ភ្ជួរស្រែហ្នឹងគាត់មែនតើគាត់ចូលចិត្តថតគាត់ទៅដល់ណាថតឡើងហ្នឹងហើយទៅដល់វាស្រែនៅឆ្លៀតថតវាស្រែទៀតកាន់ឆ្កូតមកខាងហើយតែកាន់ទៀតកាន់ទូរស័ព្ទប្រើអញ្ចឹងទៅយ៉ាងដែលស្រាប់ហើយថានៅក្នុងខែហ្នឹងវាដល់រដូវមួយទៀតថាដល់រដូវវស្សាដែលយើងទៅតាមតំបន់ដែលប្រកបអាជីវកម្មឬក៏ប្រកបជាកសិករឬក៏ធ្វើស្រែហ្នឹងគឺគាត់តែងតែជួតាំងពីខែមុនហើយរហូតមកដល់ខែហ្នឹងក៏បន្តភ្ជួររាស់ហើយព្រោះស្រូវបន្ថែមអញ្ចឹងទៅធ្វើស្រូវក៏តាមតំបន់អញ្ចឹងដែរហើយបើតាមតំបន់ខេត្តមួយចំនួនក៏គាត់អត់បានធ្វើស្រូវអញ្ចឹងទេប៉ុន្តែគាត់ធ្វើទៅលើចង្ការឬក៏កៅស៊ូស្វាយចន្ទីអីដំឡូងអីចឹងទៅតាមតំបន់ហើយទៅតាមប្រភេទដីដែលគាត់អាចប្រកបរបរបានចឹងទៅបើយើងកលេចមកមើលបរិយាកាសជុំវិញគាត់ជួលហ្នឹងមើលទៅដូចជាជួររស់ប្រុសអីដូចជាចិត្តពេញហើយនៅសល់តែស្រែពីចិត្តហើយពេលហ្នឹងដល់រដូវស្រូវចេញស្រូវទុំអីដល់ខែច្រូតខែអីទៀតអញ្ចឹងខ្ទង់ខែ10ខែ11អីស្រូវចាប់តាមទុំប្រាបាដល់ខែអបអុកទៀតបើយើងនិយាយពីប្រុសស្រូវបើពីមុនរបៀបធ្វើស្រែរៀងខុសប្លែកពីឥឡូវខ្លះបើតាមយើងធ្លាប់ដឹងពីមុនបើព្រោះអញ្ចឹងព្រោះហើយយើងត្រូវទៅដកម៉ាសាហើយបានយកទៅស្ទង់តោងទៀតដើម្បីបានសម្រាប់ថារួចរាល់តែមកដល់បច្ចុប្បន្នគឺយើងដល់បច្ចុប្បន្នគឺភាគច្រើនឬក៏ស្ទើរតែទាំងអស់ដែលប្រកបព្រោះយកតែម្ដងព្រោះស្រូវយកហើយចាំបាច់ស្ទង់ភាសាទៀតទេប៉ុន្តែព្រោះហើយបន្ថែមជីតាមអីតាមក្រោយហើយរកចាំដល់ស្រូវចេញទុំចេញផ្លែមកច្រូតទៅតាមប្រងជាចំណេញពេលវេលាខ្លះដែរហើយចំណេញទាំងកម្លាំងពលកម្មដែរហើយដោយសារតែនៅតំបន់គាត់នឹងនៅចិត្តជើងភ្នំណាទេអញ្ចឹងយើងគាត់តែកន្លែងមកទៅឃើញថាភ្នំមួយនៅចិត្តហ្នឹងគឺភ្នំជាកាច់ហ្នឹងឯងដែលសម្រាប់ពលរដ្ឋទូទៅគឺគាត់ចូលចិត្តទៅទស្សនានៅតាមតំបន់ហ្នឹងដែរហើយជាពិសេសខែហ្នឹងក៏គាត់ត្រូវនឹងថ្ងៃដែលគេហៅថាឡើងនៅតាមមេសរៀងរាល់ឆ្នាំនៅខែ6ហ្នឹងតែសារតែវីដេអូរបស់គាត់យ៉ាងវែងអញ្ចឹងយើងមានពលឿន speed តែហើយអរគុណអ្នកនរនេះសម្រាប់ទស្សនាហើយបើសិនបើចូលចិត្តវីដេអូប្រភេទបែបជីវិតប្រចាំថ្ងៃឬក៏បែប lifestyle អញ្ចឹង
ជួយគាំទ្របន្ថែមពីយើងនឹងបង្កើតវីដេអូបន្តទៀតអរគុណច្រើន